ើងបានដឹងខ្លះៗរួចមកហើយថាដើម្បីកាត់បន្ថយគ្រោះកើតជំងឺដាច់សរសៃឈាមខួរក្បាលត្រូវមានអនាម័យក្នុងការរស់នៅចេះទទួលទានអាហារមានលំនឹងបន្លែផ្លែឈើត្រីសាច់និងត្រូវហាត់ប្រាណធ្វើកីឡាជាប្រចាំថ្មីៗនេះទៀតយើងដឹងបន្ថែមថាបរិស្ថានពលក៏មានចំណែកធ្វើឲ្យងាយជួបគ្រោះដាច់សរសៃឈាមនៅក្នុងខួរក្បាលដែរចុះផ្ទះជាងកាត់សក់តើត្រូវជីវៀងដែរឬលោកអ្នកចៅសំណួរនេះមិនខុសទេហើយលោកអ្នកក៏នឹងអាចចាប់ផ្ដើមគិតពិចារណាខ្លះដែរនៅពេលបានជ្រាបអំពីរឿងពិតរបស់ដេវជនជាតិអង់គ្លេសដែលសារព័ត៌មានទើបបានចុះផ្សាយកាលពីថ្ងៃទី12ធ្នូឆ្នាំ2016នេះអាយុ45ឆ្នាំបន្ទាប់ពីបានដេកព្យាបាលនៅក្នុងមន្ទីរពេទ្យអស់រយៈពេល3ខែដេវពេលនេះអាចដើរដោយខ្លួនឯងតែត្រូវពឹងលើឈើច្រត់និងមិនអាចបើកបរបានទេពីព្រោះភ្នែកមើលលែងច្បាស់ហេតុការណ៍បានកើតឡើងនៅឆ្នាំ2011ដេវទៅកាត់សក់នៅខាងពេញចិត្តឬមិនពេញចិត្តនឹងស្នាដៃជាងកាត់សក់សាច់រឿងមិនបានបញ្ជាក់ទេក៏ប៉ុន្តែ2ថ្ងៃក្រោយការកាត់សក់រួចនឹងពេលកំពុងតែប្រជុំយ៉ាងមមាញឹកស្រាប់តែដេវបានដួលនឹងត្រូវដឹកបញ្ជូនទៅមន្ទីរពេទ្យសង្គ្រោះជាបន្ទាន់នៅទីក្រុងឡុងគឺនៅទីនោះហើយដែលគេបានលើសំណួរដល់ភ្នាក់ផ្អើលចេញពីបបោមាត់គ្រូពេទ្យឯកទេសប្រព័ន្ធប្រសាទថាតើលោកមានបានអញ្ជើញទៅហាងកាត់សក់ដែរឬទេនាពេលថ្មីៗនេះនៅចំពោះមុខអ្នកជំងឺខ្ទង់ខ្សែសុខភាពល្អបរិបូរគ្មានប្រវត្តិគ្មានប្រពត្តអ្វីដែលជាកត្តាគ្រោះថ្នាក់នាំហានិភ័យកើតជំងឺដាច់សរសៃឈាមខួរក្បាលវិជ្ជបណ្ឌិតអង់គ្លេសបានដឹកគិតនិងសង្ស័យភ្លាមដល់រោគសញ្ញានៅហាងកាត់សក់រោគសញ្ញាហាងកាត់សក់ជាអ្វីពិភពលោកបានស្គាល់សញ្ញារោគហាងកាត់សក់ឬក៏ជំងឺដាច់សរសៃឈាមខួរក្បាលនៅហាងកាត់សក់តាំងតែពីឆ្នាំ1990មកតែវាគឺជាករណីដ៏កម្របំផុតនៅក្នុងគម្ពីរវេជ្ជសាស្ត្រគេសង្កេតឃើញមានកំណត់ត្រាអ្នកជំងឺដាច់សរសៃឈាមខួរក្បាលប៉ុន្មានសពករណីដែរដោយមូលហេតុពាក់ព័ន្ធទៅនឹងការកក់សក់នៅក្នុងហាងបើប្រៀបធៀបទៅនឹងចំនួនមនុស្សរាប់សិបពាន់លាននាក់ដែលចូលហាងកាត់សក់ក្នុងរយៈពេលជាង20ឆ្នាំនេះកាត់សក់មិនមែនជាដើមហេតុនៃបញ្ហាទេមិនមែនជាកំហុសរបស់កន្ត្រៃជ្រុលឈួរទៅកាត់ដាច់ចិញ្ចៀមដាច់ត្រចៀកឬក៏មកពីប្រដាប់ផ្លុំសក់ក្តៅជ្រុលនាំឲ្យរលាករលួយអ្វីឡើយតែគឺបណ្ដាលមកពីកន្ធន់កក់សក់ដែលរៀលដាលបង្កទុកទោសនិងដែលគ្មាននរណាគិតស្មានដល់សោះឡើយនោះជាទូទៅមុននឹងចាប់ផ្ដើមកាត់សក់ជាងតែងតែសម្អាតលាងសក់អតិថិជនដើម្បីរក្សាអនាម័យគឺជំហរកាច់កលើចានកក់សក់ទេដែលបណ្ដាលឲ្យមានគ្រោះថ្នាក់ដាច់សរសៃឈាមខួរក្បាលនោះកាច់ឬក៏បត់សរសៃកជួនដៃអស់បន្លាយពេលយូរគឺប្រៀបដូចជាចងបន្តឹងបង្កានសម្ពាធសរសៃដែលហូរឈាមទៅចិញ្ចឹមខួរក្បាលដោយសារតែមានកន្លែងបត់កន្លែងកាច់យ៉ាងដូចនេះទើបដំណើរឈាមហូរមិនសូវស្រួលឈាមក៏អាចត្រូវកកជាដុំកំណកតូចៗដែលជាដើមហេតុនាំឲ្យមានការស្ទះសរសៃឈាមក្នុងខួរក្បាលថ្មីបើជាករណីដ៏កម្រមែនក៏ប៉ុន្តែចូលប្រុងប្រយ័ត្ននៅពេលអ្នកត្រូវអង្គុយឲ្យគេកក់សក់លាងសក់ដោយត្រូវប្រុងប្រយ័ត្នដាក់កតម្រែតម្រង់ខ្លួនឲ្យបានត្រូវជំហរជាទីបំផុតស្ទើរប្រសើរសូមកុំខ្លាចនឹងទៀមទារកខ្នល់ខ្នើយកន្លែងទ្រាប់កនៅលើកែមកន្ធន់ដើម្បីការពារសរសៃឈាមបើតាមសារព័ត៌មាន Times ជាងកាត់សក់អង់គ្លេសដែលរងការថ្កោលទោសនេះក៏ព្រោះតែមិនបានការពារអតិថិជនរបស់ខ្លួនឲ្យបានត្រឹមត្រូវនៅពេលកក់សក់នេះតើអ្វីទៅជាជំងឺដាច់សរសៃឈាមក្នុងខួរក្បាល
នៅពេលណាឈាមមិនអាចហូរទៅចិញ្ចឹមខួរក្បាលបានពេញលេញឬក៏មានផ្នែកណាមួយនៃខួរក្បាលគឺនៅពេលនោះហើយដែលគេហៅថាជំងឺដាច់សរសៃឈាមខួរក្បាលជំងឺដាច់សរសៃឈាមខួរក្បាលអាចមានពីរប្រភេទទី1គឺការដាច់សរសៃឈាមខួរក្បាលដោយមានឈាមកកនៅក្នុងក្បាលករណីនេះគឺបណ្ដាលមកពីផ្ទាំងសរសៃឈាមមានសភាពទន់ខ្សោយអាចរីកប៉ោងមានទម្រង់ជាថ្នក់ថ្នក់ឈាមប៉ោងខ្លាំងអាចត្រូវដាច់ជាហេតុបង្កឲ្យមានការហូរឈាមឬក៏កកនៅក្នុងខួរក្បាលឬក៏ពុំនោះទេថ្នក់ឈាមនោះអាចទៅសង្កត់លើសរសៃឈាមជិតខាងឲ្យទៅជាស្ទះការដាច់សរសៃឈាមខួរក្បាលអាចបណ្ដាលមកពីមូលហេតុនៃសរសៃឈាមតូចៗនៅក្នុងក្បាលត្រូវស្ទះដោយសារតែមានដុំកំណកឈាមតូចៗឬក៏កំណកនៅលើផ្ទាំងសរសៃឈាមមករាំងបាំងរុនសរសៃមិនឲ្យឈាមរត់ឡើងទៅលើក្បាលបានគ្មានឈាមគ្មានអុកស៊ីហ្សែនទៅចិញ្ចឹមខួរក្បាលកោសិកាប្រព័ន្ធប្រសាទជាច្រើនត្រូវស្លាប់នេះគឺជាករណីដាច់សរសៃឈាមខួរក្បាលដែលភាសាពេទ្យហៅថា AVC ischemic បាត់ទូបីជាដាច់សរសៃឈាមដោយមូលហេតុអ្វីក៏ដោយក៏ជំងឺទាំងនេះអាចបន្សល់ទុកនៅផលវិបាកដ៏ច្រើនខ្លាំងធ្ងន់ធ្ងរនិងខុសខុសគ្នាទៅតាមទីតាំងនៃកន្លែងដាច់សរសៃឬក៏ផ្នែកនៃខួរក្បាលដែលប៉ះពាល់ការជួយសង្គ្រោះជាបន្ទាន់គឺជាការចាំបាច់និងជាកត្តាកំណត់លទ្ធភាពនៃការសង្គ្រោះចុះតើគេអាចសង្កត់ថាមានអាការៈដាច់សរសៃឈាមខួរក្បាលបានយ៉ាងដូចម្ដេចការកំណត់អំពីរោគសញ្ញាផ្ដល់ដោយជំងឺដាច់សរសៃឈាមខួរក្បាលខុសប្លែកគ្នាខ្លាំងណាស់ពីមនុស្សម្នាក់ទៅមនុស្សម្នាក់ពីព្រោះវាអាស្រ័យទៅនឹងកន្លែងដែលសរសៃឈាមអាចស្ទះឬក៏បែកដាច់ចេញឈាមតើវាស្ថិតនៅផ្នែកខាងណានៃក្បាលក៏ប៉ុន្តែសញ្ញារោគដែលគេជួបប្រទះញឹកញយជាងគេគឺអាការៈស្ពឹកមួយចំហៀងខ្លួនងាប់មួយចំហៀងខ្លួនឆ្វេងឬក៏ស្ដាំធ្ងន់ធ្ងរនេះគឺជារោគសញ្ញាដែលគេជួបប្រទះដោយញឹកញយនៅពេលណាមានគ្រោះដាច់សរសៃឈាមខួរក្បាលស្លោកឬក៏ដាច់ហូរឈាមខ្លាំងជាទូទៅអ្នកជំងឺត្រូវងាប់មួយចំហៀងខ្លួនទាំងស្រុងឬក៏មួយភាគប្រសិនបើដាច់សរសៃឈាមត្រង់កន្លែងមានបញ្ហាតាក់ទងនឹងភាសានោះអ្នកជំងឺនឹងលែងនិយាយកើតហើយប្រសិនបើប៉ះពាល់ផ្នែកខាងក្រោយនៃក្បាលតំបន់បញ្ជាចក្ខុអ្នកជំងឺនឹងអាចងងឹតភ្នែករោគសញ្ញាដែលមានរៀបរាប់ខាងលើអំបាមនេះអាចកើតឡើងតែមួយភ្លែតជាលក្ខណៈមួយសំណើដែលមានន័យជាការដាស់តឿនរំលឹកថាមានសរសៃឈាមត្រង់កន្លែងណាមួយមិនល្អទើបឈាមហូរមិនស្រួលមានស្ទះបន្តិចបន្តួចឬក៏មានកំណកដុំឈាមមួយណាហើយបាទទោះបីជារោគសញ្ញានោះមួយផ្លែតក៏ដោយក៏ត្រូវតែចាប់អារម្មណ៍ប្រុងប្រយ័ត្ននិងរស់រាន់ភ្លាមទៅធ្វើវិភាគស្វែងរកមូលហេតុនិងចាប់ផ្ដើមព្យាបាលដើម្បីជៀសវាងកុំឲ្យមានការស្ដាច់សរសៃឈាមឬក៏ស្លោកងាប់កោសិកាទាន់សញ្ញាមួយចំនួនដែលនាំឲ្យគេគិតដល់ថាតើយើងអាចនឹងប្រឈមនឹងគ្រោះថ្នាក់ដាច់សរសៃឈាមក្នុងខួរក្បាលនោះមានជាអាចស្ពឹកស្រពន់ស្រយ៉ង់ឬក៏កម្លាំងធ្លាក់ស្រុតចុះលេចឡើងយ៉ាងទន់ហន់នៅតំបន់មុខនៅលើដងខ្លួនក្នុងករណីខ្លះទៀតស្ងៀមស្ងៀមស្រាប់តែពិបាកនិយាយពិបាកយល់ឬក៏លែងយល់អ្វីនិងលែងនិយាយកើតឈឺក្បាលខ្លាំងអមដោយអាការៈស្រវាំងភ្នែកសុទ្ធសឹងតែជាសញ្ញាអាសន្នដែលបញ្ជាក់អំពីគ្រោះដាច់សរសៃឈាមខួរក្បាលហើយបើទោះបីជារោគសញ្ញានោះកើតឡើងតែមួយភ្លែតរួចបាត់ទៅវិញក៏ដោយដាច់សរសៃឈាមខួរក្បាលជាប្រភេទជំងឺដ៏ធ្ងន់ធ្ងរកត្តាពូជដូចជាមានឪពុកនិងបងប្អូនប្រុសមានជំងឺសរសៃឈាមបេះដូងមុនអាយុ55ឆ្នាំ
មានម្ដាយនិងបងប្អូនស្រីមានជំងឺសរសៃឈាមបេះដូងមុនអាយុ65ឆ្នាំនិងកត្តាអាយុកាន់តែចាស់កាន់តែងាយជួបគ្រោះហានិភ័យកើតជំងឺដាច់សរសៃឈាមខួរក្បាលសុទ្ធសឹងតែជាប្រការដែលគេមិនអាចទប់ស្កាត់និងបញ្ជាបានឡើយក៏ប៉ុន្តែនៅមានវិធានការមួយចំនួនផ្សេងទៀតដែលអាចកាត់បន្ថយគ្រោះកើតជំងឺនេះបានដោយលោកអ្នកត្រូវគិតគូរព្យាបាលជំងឺលើឈាមជំងឺទឹកនោមផ្អែមជៀសវាងកុំជក់បារីទទួលទានសូរ៉ាពីព្រោះថ្នាំជក់បង្កើនហានិភ័យដាច់សរសៃឈាមខួរក្បាលដល់ទៅទ្វេដងកាត់បន្ថយការទទួលទានអាហារដែលមានជាតិខ្លាញ់ខ្លាំងបញ្ចេញសកម្មភាពធ្វើកីឡាជាប្រចាំដើម្បីកម្រិតអត្រាជាតិខ្លាញ់ក្នុងឈាមឲ្យនៅទាបពីព្រោះបើខ្លាញ់មានច្រើននៅក្នុងឈាមនោះសរសៃឈាមនឹងឆាប់រឹងឈាមហូរមិនសូវស្រួលបង្កជាកំណកនិងការស្ទះសរសៃឈាមជាក់ជាមិនខានផ្ទៀងផ្ទាត់ទម្ងន់ពីព្រោះថាការធាត់ចុកខ្លាញ់ធាត់ជ្រុលក៏ជាសត្រូវនឹងជំងឺដាច់សរសៃឈាមក្នុងខួរក្បាលនេះដែរកាលពីថ្ងៃសុក្រសប្តាហ៍មុននឹងបន្តត្រឡប់ទៅកាន់ទឹកដីសហរដ្ឋអាមេរិកវិញអង្គភាពអាស៊ីសេរីបានប្រកាសថាការហៅលោកជុនច័ន្ទបុត្រត្រឡប់ទៅវិញនេះគឺតឹងបំពង់កគឺច្បាស់ណាស់ថាយើងមានជំងឺផ្ដាសាយក៏ប៉ុន្តែហេតុអ្វីបានជាច្រមុះស្ទះឬក៏សំបោរហូហេតុអ្វីបានជារាលដាលខ្លាយទៅជាជំងឺរលាកបំពង់ករលាកតោងសួតនៅពេលទៅរកថ្នាំនៅឯឱសថស្ថានអ្នកលក់ដែលជាឱសថការីតែងតែសួរថាសម្បោររបស់អ្នកហូរមកមានពណ៌អ្វីក្អកស្ងួតឬក៏កកស្លេះតើធ្វើដូចម្តេចទើបអាចដឹងបាននិងធ្វើដូចម្តេចកុំឲ្យប្រាប់ទៅខុសរួចលេបថ្នាំខុសតើយើងត្រូវធ្វើដូចម្តេចដើម្បីជៀសវាងកុំឲ្យមានគ្រោះនិងកុំឲ្យកើតជំងឺនេះកម្មវិធីយើងសូមជម្រាបជូនទាំងអស់នៅពេលមានអាកាសធាតុត្រជាក់ខ្លាំងខ្យល់ធ្លាក់ច្រមុះបំពង់កនិងសួតរបស់យើងคล้ายទៅជាចំណុចស៊ីបនៃការវាយប្រហាររបស់វីរុសនិងបាក់តេរីហេតុដូច្នេះហើយបានជាយើងងាយកើតជំងឺផ្ដាសាយគ្រុននិងឈឺពោះតើជំងឺនេះមានយន្តការបែបណាខ្លះបានជាធ្លាក់ពីច្រមុះដល់ទៅបំពង់កហើយលុកលុយចូលដល់ទៅសៀវទៀតនោះអោពិបាកដកដង្ហើមក្អកឥតឈប់ប្រកាសណាស់ថាយើងមានអាការៈកើតរោគផ្ដាសាយហើយតើផ្ដាសាយជាជំងឺអ្វីផ្ដាសាយជាជំងឺដែលបង្កឡើងដោយវីរុសនិងប្រមូលផ្ដុំទៅដោយអាការៈផ្សេងផ្សេងច្រើនផ្សេងគ្នានៅពេលទៅរកទិញថ្នាំតាមឱសថស្ថានអាការៈសញ្ញាទី1ដែលឱសថការីចង់ដឹងនិងសួរអ្នកនោះគឺសំបោរតើអ្នកមានហៀសំបោរទេតើសំបោរនោះមានពណ៌យ៉ាងដូចម្ដេចហេតុអ្វីសំណួរទាំងនេះពីព្រោះករណីខ្លះអ្នកលក់អាចផ្ដល់ថ្នាំបានក៏ប៉ុន្តែខ្លះទៀតអ្នកជំងឺត្រូវជួបគ្រូពេទ្យជាមុនសិនអសតការីប្រសិនបើសំបោរដែលញើសមកមានពណ៌សថ្លាថ្លានោះគឺជាការរលាកច្រមុះដោយវីរុសនៅក្នុងករណីនេះមិនមានការចម្លងមេរោគធ្ងន់ធ្ងរទេក៏ប៉ុន្តែបើអ្នកមានសំបោរលឿងឬក៏ខៀវខាប់ខាប់នោះត្រូវតែអញ្ជើញទៅជួបគ្រូពេទ្យពីព្រោះអ្នកអាចជួបនឹងគ្រោះបង្ករោគដល់តុងសួតឬក៏សួតពេលនោះគេត្រូវការព្យាបាលត្រឹមត្រូវច្បាស់លាស់និងមកចាត់តែម្ដងសូមបញ្ជាក់ថាមិនថាផ្ដាសាយធ្វើឲ្យឈឺបំពង់កឬក៏ឈឺក្បាលលាក់នឹងលាក់នោះទេគឺវីរុសវាចូលដំបងឡើយតាមច្រមុះទាំងអស់បន្ទាប់មកទើបធ្វើការបំបែកខ្លួនវាយលុកទៅលើសរីរាង្គកាយផ្សេងៗទៀតធ្វើឲ្យមានរលាកនិងធ្វើឲ្យមានអាការៈ
និងរោគសញ្ញាផ្សេងៗទៀតដោយតែបានលើកឡើងខាងលើអំបញ្មិញនេះដែលយើងហៅថាជំងឺផ្ដាសាយនេះឯងលោកវិជ្ជបណ្ឌិតសាយេឯកទេសច្រមុះត្រជានិងបំពង់កce virus est inhalé virus ne pel da chol te dol chromos hay ko tang ti ne tam ptei chinchang chromos da che phnies dang sdang hay tha nukers phnies ni trou ban ka pie doy saratiet rieng myang da cham chap virus ne knong pe thomada srey rieng jeung phalat saratiet rieu saem saem ni dol teu 1 lit ne knong 1 thngai hay ho chol trou kopeas doy jeung ptoal teang mon dang phong ne pel min virus chol ne knong khluon chran គេត្រូវការសារធាតុរាវនេះច្រើនដែរដើម្បីបណ្ដេញវីរុសចេញពេលខ្លះដល់ទៅ5ដងលើសកម្រិតធម្មតាជាហេតុធ្វើឲ្យយើងនឹងហៀសំបោរក៏ប៉ុន្តែពេលខ្លះនៅពេលដែលមានអាការៈផ្ដាសាយនេះច្រមុះយើងឡើងតឹងវិញក៏មានដែរហេតុអ្វីព្រោះនៅពេលដែលផ្ដាសាយផ្នែកខាងក្នុងនៃច្រមុះហើមទើបធ្វើឲ្យស្ទះខ្យល់ពិបាកដកដង្ហើមដូច្នេះទោះបីជាខំញើសសម្បោរចេញយ៉ាងណាក៏មិនអាចបាត់អាការៈនេះដែរដរាបណាផ្ទៃខាងក្នុងច្រមុះហើមមិនស្រក់នោះទេអេឡាជន'អាចទៅ passer pourquoi parce que le cornet est gonflé នេះជាអ្វីដែលហៅថាអាការៈគ្រុនផ្ដាសាយធម្មតាក៏ប៉ុន្តែពេលខ្លះផ្ដាសាយនេះអាចបង្កជាផលវិបាកធ្ងន់ធ្ងរខ្លាំងរៀលដាលពេញសរីរាង្គកាយព្រោះថាច្រមុះយើងគឺជាសរីរាង្គមួយដែលភ្ជាប់ដោយផ្ទាល់ជាមួយនឹងសរីរាង្គផ្សេងៗទៀតមានជាអាតត្រជាក់ Nous avons ce canal qu'on appelle la trompe de Stache ច្រមុះជាប់ផ្ទាល់ជាមួយនឹងត្រជាក់ដោយប្រឡាយមួយដោយបក់បញ្ចូលខ្យល់បរិយាកាសទៅត្រជាក់ឲ្យមានលំនឹងជាមួយបរិយាកាសខាងក្រៅអាការៈជាក្បាលនេះគឺបណ្ដាលមកពីសម្ពាធខាងក្នុងនិងខាងក្រៅត្រជាក់มันស្មើគ្នានេះឯងដូច្នេះនៅពេលដែលវីរុសលុកលុយចូលទៅក្នុងនោះវានឹងបង្កឲ្យមានការហើមដោយករណីច្រមុះដែរពេលនោះសម្ពាធខាងក្នុងនឹងកើនឡើងជាហេតុធ្វើឲ្យយើងនឹងមានអាការៈឈឺក្បាលហើយជាលទ្ធផលចុងក្រោយគឺរលាកត្រជាអូទីតជាមួយបំពង់កវិញវានឹងបណ្ដាលឲ្យបំពង់កហើមនិងរលាកប៉ុន្តែអ្វីដែលកាន់តែធ្ងន់ធ្ងរគឺនៅពេលដែលផ្ដាសាយធ្លាក់ទៅដល់សួតជាធម្មតាជាលិកាទុយៗនៃវីរុសផ្ដាសាយមួយភាគធំធ្លាក់ចុះទៅក្នុងក្រពះគឺមានសល់តែតិចតួចប៉ុណ្ណោះដែលនៅរឹងទទឹងធ្លាក់ទៅដល់តោងសួតជួនបង្កឲ្យមានអាការៈក្អកបន្តិចបន្តួចជួនបង្កឲ្យខ្លាចទៅជាជំងឺរលាកតោងសួតសំបោរជាតិខាប់រំអិលតិចៗនោះសុទ្ធសឹងតែជាវីរុសសម្រាប់អ្នកខ្លះក្អកតែ2ឬក៏3ខេសវីរុសនោះក៏ចេញអស់ពីខ្លួនក៏ប៉ុន្តែបើវីរុសនោះរឹងទៅតឹងនៅយូរនោះវានឹងអាចវាយប្រហារតោងសួតរបស់យើងคล้ายទៅជាការរលាកសួតបន្ទាប់មកបង្កបង្កើតជាបាក់តេរីពេញដេដាស់បង្ករោគជាជំងឺរលាកសួតដូច្នេះហើយបានជាគេត្រូវព្យាបាលជំងឺផ្ដាសាយមុនពេលដែលវាคล้ายទៅជាជំងឺធ្ងន់ធ្ងរទាន់ Il faut nettoyer la zone avec des sérums physiologiques កាយវិការដំបូងដែលគួរចងចាំនឹងអនុវត្តភ្លាមនោះគឺការលាងសម្អាតរន្ធច្រមុះជាមួយនឹងទឹកសេរ៉ូម physiologie នៅពេលដែលតឹងច្រមុះនិងបន្ទាប់មកព្យាបាលអាការៈក្អកក្អកមានប្រភេទផ្សេងផ្សេងគ្នាជួនជាក្អកស្ងួតរមាស់រមាស់នៅបំពង់កពេលយប់ជួនជាក្អកមានស្លេស
សូមធ្វើកំណត់សម្គាល់ពីភាពខុសគ្នានៃការក្អកដើម្បីងាយទៅរកទាំងឆ្នាំឆ្នាំក្អកស្លេះខុសពីឆ្នាំក្អកស្ងួតឆ្នាំក្អកមានស្លេះមានភារៈទៅរំលាយស្លេះដូច្នេះប្រសិនបើអ្នកមានក្អកស្លេះហើយទៅលេបឆ្នាំក្អកស្ងួតនោះប្រកាសជាវឹកវរមិនខានទេពីព្រោះស្លេះរំអិលវានឹងទៅធ្លាក់ទៅដល់តុងសួតហើយក្អកមិនឈប់ទេដាសាយបង្កឡើងដោយ virus ដូច្នេះទោះបីជាមានថ្នាំព្យាបាលក៏ដោយក៏ជំងឺនេះនៅតែមានឥទ្ធិពលនឹងអស់បន្លាយរយៈពេលប្រមាណជាមួយសប្តាហ៍ដូច្នេះយល់ល្អគឺការពារកុំឲ្យកើតផ្ដាសាយតែម្ដងទើបល្អផ្ដាសាយមិនមែនបង្កើតឡើងដោយអាកាសធាតុត្រជាក់ទេគឺដោយ virus ដែលងាយនឹងចម្លងបំផុតនៅពេលដែលមានអាកាសធាតុធ្លាក់ចុះទីងងឹតទីបិទជិតគ្មានខ្យល់ចេញចូលការរស់នៅប្រជារិទ្ធគ្នាគឺជាប្រភពនៃការរីករាលដាលចម្លងនៃ virus ឆ្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតដោយងាយឲ្យតែមានការប៉ះពាល់គ្នាដោយផ្ទាល់ឬក៏ដោយប្រយោលតាមរយៈការប៉ះពាល់វត្ថុប្រើប្រាស់រួមគ្នាផ្សេងផ្សេងដូច្នេះបើមានសមាជិកណាម្នាក់កើតជំងឺផ្ដាសាយហើយសូមកុំប៉ះពាល់កុំថើបគ្នាហើយសូមលាងដៃនឹងសាប៊ូឲ្យបានច្រើនញឹកញាប់បំផុតជាបឋមនាងខ្ញុំសូមអនុញ្ញាតជម្រាបសួរលោកបន្តិចអំពីថាអ្វីទៅថាស្រានិងអាល់កុលពាក្យទាំងពីរនេះគឺមានន័យយ៉ាងដូចម្ដេចហើយអាល់កុលជាអ្វីស្រាជាអ្វីដែរទៅចា៎តើពាក្យថាស្រាបានថាគឺជាលម៉ាយដែលកើតឡើងពីអាល់កុលហើយអាល់កុលតាមគីមីគឺហៅអេតានុលហើយនឹងទឹកហើយជាទូទៅយើងហៅថាស្រាឬក៏យើងហៅថាអាចគេនឹងពិចារណាគេហៅថាអាកុលបើយើងដាក់ទីនេះអេតានុលជាក្រុមអាកុលដែលកាត់ឡើងពីពពួកអ៊ីដ្រូកាបួហើយនឹងបង្គុំអ៊ីដ្រូហ្វីនដូច្នេះបើសិនជាយើងធ្វើស្រាបិទ្ធគឺអាស្រាបិទ្ធនឹងឯងវាជាអ្នកបង្កើតជាតិអេតានុលឬក៏គេដាក់បន្ថែមយ៉ាងដូចខ្ញុំសុំសួរដូចជាឆោតបន្តិចទៅចុះបាទនៅក្នុងភេសជ្ជៈយើងថាភេសជ្ជៈដែលមានជាតិសូរ៉ាហ្នឹងបើគេបែងចែកជា3ក្រុមភេសជ្ជៈធំធំដែលយើងហៅថាស្រាបៀស្រាមិនបាត់ហើយនឹងស្រាបិទបានថានេះយកទៅតាមរបៀបដែលគេធ្វើឬថាគេផលិតចាចាបានថាស្រាបៀគេធ្វើបានថាគេដាក់មេហើយគេអត់យកទៅបិទទេគឺគេច្រោះហើយគេច្រោះដបយកតែម្ដងនេះគេហៅថាស្រាបៀហើយគេប្រើវត្ថុធាតុដើមដូចជាអាមីដុងនៃអង្ករអាមីដុងនៃពោតឬក៏អាមដុំនៃដំឡូងហ្នឹងទៅចំណែកឯស្រាមិនបិទនោះឧទាហរណ៍ដូចជាស្រាតាមបាជូឯជាដើមហ្នឹងគឺគេធ្វើដូចស្រាមានដែរប៉ុន្តែគេប្រើអធិបតេដើមជាតាមបាជូឬជាដាក់មេហើយគេអត់បិទទេប៉ុន្តែជារយដែលមានអេតានុលនោះខ្ពស់ជាងស្រាបៀចំណែកឯស្រាបិទបានថាដូចជាបរិវត្តគាត់ធ្វើតាមចំណត់ដែរបានថាធ្វើលបើងថាយើងដាំយកបាយដាក់មេហើយធ្វើលក់ធ្វើដូចស្រាបៀដែរប៉ុន្តែចុងផុតចុងក្រោយវាទៅបាត់បើទៅបើដើម្បីឲ្យបានជាតិអេតានុលហ្នឹងខ្ពស់អាហ្នឹងក៏ប្រភេទស្រាថាប្រភេទភេសជ្ជៈដែលមានជាតិសូរ៉ាហ្នឹងគឺមាន3ប្រភេទបែបហ្នឹងនេះយកតាមរបៀបបច្ចេកទេសដែលគេផលិតឡើងចាហើយគឺជាតិអេតានុលឬក៏អាល់កុលនេះឬដែលជាអ្នកបំផ្លាញសុខភាពហ្នឹងចាត្រឹមត្រូវហើយទោះបីក្នុងស្រាបៀក៏មានអេតានុលទៅបីក្នុងស្រាក៏មានជាតិអេតានុលហើយអេតានុលហើយដែលជាអ្នកធ្វើឲ្យយើងខូចសុខភាពជាអ្នកធ្វើឲ្យយើងស្រវឹង
តើអេតានុលវាប៉ះពាល់ទៅលើអ្វីខ្លះជាពិសេសនោះចា៎អេតានុលប៉ះពាល់ទៅលើសុខភាពនេះបើសិនជាយើងហូបវាច្រើនហូបវាលើសកំណត់បើយើងហូបច្រើនចឹងទៅនោះវាទៅធ្វើឲ្យយើងមានបញ្ហាខ្លើមបើថាមានជំងឺខ្លើមមានបញ្ហាទៅដល់តម្រង់នោមទៅដល់ខួរក្បាលបានថាដែលអ្នករងអតិពលអេតានុលហ្នឹងក៏ប៉ុន្តែថាតើបើវាអាចធ្វើឲ្យប៉ះពាល់នៅក្នុងទំថ្លើមតម្រងនោះវាយ៉ាងដូចម្តេចទៅចំពោះអកលវាមានអ្វីពាក់ព័ន្ធនឹងគ្នាដែរទៅលោកអាចជួយបញ្យល់ត្រង់នេះបន្តិចបានទេចា៎បាទត្រឹមត្រូវហើយបាទថាអេតានុលកាលណាពីហើយយើងហូបអេតានុលទៅគឺវានឹងទៅដល់កោសិការបស់ថ្លើមហើយកាលណាកោសិកាថ្លើមយើងបំបែកឬក៏ថាបំលែងទៅអេតានុលនឹងក្លាយទៅជាក្នុងជាសារផ្សេងទៀតគេហៅថាអន្តរសមាសធម្មយ៉ាងដែលអាចខ្លាំងយកទៅបង្កើតឲ្យបានទៅខ្លាំងទៅខ្លាំងហ្នឹងហើយហៅថាមានជំងឺខ្លាំងខ្លាំងធ្វើឲ្យសោតសាស្ត្រនោះមានខ្លាំងច្រើនហ្នឹងទី1ទី2បើសិនជាសម្រាប់អេតានុលច្រើនទៅគឺអេតានុលនឹងត្រូវបានបំបែកទៅជាជាតិគីមីម្យ៉ាងដែលគេឲ្យឈ្មោះថាប៉ែអុកស៊ីតហើយប៉ែអុកស៊ីតហ្នឹងគេបំផ្លាញភ្នាសកោសិការបស់ខ្លាំងហ្នឹងឲ្យខូចដែលធ្វើឲ្យកោសិកាខ្លាំងហ្នឹងបែកទៅទៅមកធ្វើកោសិកាខ្លាំងងាប់ហើយហ្នឹងហៅថាជំងឺស្រឹមខ្លាំងនេះជាចលនការនៃអំពើរបស់អេតានុលទៅលើខ្លាំងគឺមានអញ្ចឹងចាហើយចុះទៅលើតម្រងនោមវិញនោះចាទៅតម្រងនោះផាក់ផែវិញដែរដោយសារតែកាលណាយើងហូបអេតានុលច្រើនបានថាអេតានុលវាធ្វើឲ្យយើងនឹងនោមបានថាយើងទូនោមប្រហែលជា20នាទីមកគឺយើងបាត់ជើងច្រើនណាចឹងធ្វើឲ្យយើងបាត់បង់ជាតិអេឡិចត្រូលីតនៅក្នុងឈាមថាបាត់បង់តរយៈភាពយ៉ងនៅក្នុងឈាមរបស់យើងហ្នឹងហើយធ្វើឲ្យតម្រងនោមយើងនឹងបាត់បង់ទុនទីជាអ្នកប្រតិនិតជាអ្នកច្រោះបានត្រឹមត្រូវហើយអតិពលជាពិសេសហ្នឹងគឺទៅលើកោសិកាខួរក្បាលអាហ្នឹងគឺសំខាន់ជាងគេបាញ់ថាបើសិនយើងប្រែប្រជាមានសារៈច្រើនបើសិនយើងមានបញ្ហាសំខ្លើមឬបញ្ហាទំតម្រងនោមឬក៏បញ្ហាបេះដូងបានថាយើងអាចរងគ្រោះគឺស្លាប់តែម្នាក់ឯងទេប៉ុន្តែបើសិនជាយើងខុសច្រើនហើយវាប៉ះពាល់ដល់កោសិកាខួរក្បាលគឺវាប៉ះពាល់ដល់គេឯងដែរជាជាក់លោកមានប្រសាសន៍ថាប៉ះពាល់ដល់គេឯងដែរតែប៉ះពាល់យ៉ាងដូចម្តេចទៅបាទដូចជាបានអាក្រមងយើងត្រូវដឹងថាអេតានុលវាធ្វើឲ្យកោសិកាខួរក្បាលស្លាប់បានថាវាទៅវារាំងកម្មភាពនៅក្នុងកោសិកាខួរក្បាលយើងហ្នឹងបាត់កោសិកាស្លាប់អញ្ចឹងហើយកោសិកាខួរក្បាលយើងតាមធម្មតាវាកើតមកវិញតែស្លាប់ហើយហើយចឹងហើយធ្វើឲ្យយើងនឹងថាមិនទៅចងចាំបាត់ការចងចាំច្រើនដែលធ្វើយើងខ្លាយទៅជាមនុស្សដែលឆេវឆាវណាយើងឃើញគឺអំពើជាច្រើនតែកើតឡើងដោយសារការហូបស្រាហ្នឹងនេះគេថាប៉ះពាល់ដល់គេឯងនៅត្រង់ហ្នឹងឯងក៏ប៉ុន្តែពេលខ្លះគេបានដឹងថាបើសិនជាញ៉ាំជាតិសូរ៉ាខ្លះខ្ញុំធ្លាប់ឮសូរគេថាអាចសម្រួលសរសៃឈាមបានតែនេះមិនមែនជាគុណប្រយោជន៍របស់វាខ្លះដែរឬទេមិនត្រឹមត្រូវព័ត៌មានដែរអ្នកសិស្សគួរបានហ្នឹងគឺត្រឹមត្រូវក្នុងឯកសារគេបាននិយាយដែរបើសិនជាយើងហូបក្នុងកម្រិតមួយជាក់លាក់នោះគឺថាបើសិនជាយើងជាមនុស្សប្រុសឲ្យយើងហូបកុំឲ្យលើសគេថាក្នុងភាសាគេហៅថាស្តង់ដារការផឹកស្តង់ដារការផឹកបានថា1ស្តង់ដារការផឹកស្មើនឹង10ក្រាមអញ្ចឹងបើជាមនុស្សប្រុសយើងហូបកុំឲ្យលើសពីសំណាក់ផឹកមានន័យថាយើងករណីទៅ
ឬ20ក្រាមអេតានុលបានក្រោម20ក្រាមហ្នឹងមានថាវាជួយទៅវិញជួយធ្វើឲ្យឈាមយើងដើរល្អធ្វើឲ្យឈាមរាវបានឲ្យជួយកាត់បន្ថយជំងឺគាំងទៅដងប៉ុន្តែចំពោះស្ត្រីវិញគឺគេកំណត់ឲ្យលើសមួយស្តង់ដារផិតមានថា10ក្រាមហ្នឹងឯងចា៎ចា៎ចា៎ក៏ប៉ុន្តែវាជាការងាយណាស់នៅយើងនិយាយថាពិសាតែ20ក្រាមឬក៏10ក្រាមទៅវាអាចធ្វើឲ្យមានអតិពលល្អចំពោះដំណើរចរន្តឈាមក៏ប៉ុន្តែការនេះវាពិបាកណាស់ហើយយើងមិនអាចមិនដឹងថាត្រូវធ្វើម៉េចឲ្យដឹងថា20ក្រាមឬក៏10ក្រាមដែលយើងបានពិសាចូលទៅក្នុងខ្លួននោះទេ20ក្រាមគឺស្មើនឹងប្រមាណចា៎បាទតាមពិតគឺមានមុនសម្រាប់កញ្ញាប៉ុន្តែសម្រាប់យើងដែលហូបយើងគ្មានអីពេលនេះយើងអាចប៉ាន់ស្មានបានថាអភិយរបស់យើងហូបស្រាបៀដែលមានកំហាប់មកជាតិអេតានុលប្រហែល 4% ហ្នឹងបើស្មានទៅប្រហែលជាមួយកំប៉ុងឯងតែមានចំណុះ335មីលីលីត្រហ្នឹងគឺគ្រប់គ្រាន់ហើយសម្រាប់មនុស្សប្រុសម្នាក់333មីលីលីត្រហ្នឹងគឺប្រហែលស្មើនឹង10ក្រាមជាងទីទួលហ្នឹងបើយើងករណីទៅប៉ុន្តែបើយើងហូបដូចស្រាវីស្គីឬក៏ស្រាដែលមានជាតិអេតានុលខ្ពស់ពោះគឺប្រហែលជាប្រកូនកែវនឹងឯងប្រកូនកែវទូចហើយប៉ុនប្របាក់ជាងគេគឺស្រាសតែយើងអត់អាចកែនេះបានអត់អាចដឹងថាប្រមាណហ្នឹងដោយថាស្រាសរបស់ខ្មែរគេយើងអត់ដឹងថាតើមានជាតិអេតានុលប្រមាណនៅក្នុងស្រាសហ្នឹងអរគុណលោកសាស្ត្រាចារ្យសូមជម្រាបថាលោកហេងសាវឿនគឺជាសាស្ត្រាចារ្យគីមីជីវៈនៅដេប៉ាតឺម៉ង់គីមីនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញគឺជាប្រធានបទដ៏មហាសែនពិបាកលើកយកមកនិយាយរំខានទាល់តែមានមជ្ឈមណ្ឌលអង្គការសមាគមពិសេសផ្នែកពិគ្រោះជំងឺធំក្លិនមាត់សម្រាប់សមាគមមាត់ធ្មេញបារាំងដែលទើបតែនឹងបិទបញ្ចប់សន្និសីទប្រចាំឆ្នាំស្តីអំពីសុខភាពក្លិនមាត់ការស្គាល់ឬគល់នៃបញ្ហាទើបព្យាបាលមានប្រសិទ្ធភាពល្អអ្វីបើស្ថិតិរបស់សមាគមរកឃើញថាមានបណ្ដាជនបារាំងតែប្រមាណពី 25% ទៅ 50% ធ្លាប់ជួបបញ្ហាក្លិនមាត់ដោយប្រការណាមួយក្នុងរយៈពេលខ្លីឬក៏វែងក៏ប៉ុន្តែមានមនុស្សជាច្រើនអ្នកផ្សេងទៀតណាស់បានជួបការលំបាកឬក៏មិនហ៊ានប្រឈមនឹងបញ្ហានេះតែម្ដងដំបូងឡើយបញ្ហាធំក្លិនមាត់នេះគឺពិបាកនិយាយចេញមកជាសាធារណៈក្រុមគ្រួសារនិងអ្នកនៅជុំវិញខ្លួនតែងតែចោទសួរក្នុងចិត្តជានិច្ចថាតើត្រូវនិយាយឬមិននិយាយត្រូវប្រាប់ឬក៏មិនប្រាប់បើប្រាប់ត្រូវចាប់ផ្ដើមនិយាយយ៉ាងដូចម្ដេចតើនឹងអាចមានការអាក់អន់ស្រពន់ចិត្តដែរឬក៏យ៉ាងណាតាមការពិតយើងមិនគួរនឹងរញរាប្រសិនបើយើងជាក្រុមគ្រួសារឬក៏ជាមនុស្សស្និទ្ធស្នាលដែលស្រឡាញ់គ្នាស្មោះស្ម័គ្រនោះទេពីព្រោះវាល្អជាងទុកឲ្យអ្នកក្រៅគ្មានភាសាការទូតវាប្រហាចំចំឬក៏អ្នកផ្សេងអាចនិយាយដើមពីក្រោយខ្នងយ៉ាងហុយទ្រលោមនោះឬក៏ធ្ងន់ធ្ងរខ្លាំងជាងនេះទៅទៀតគេនាំគ្នាកិច្ចមិននិយាយរកក្នុង9ករណីលើ10ក្លិនមាត់មានជាប់ពាក់ព័ន្ធទៅនឹងសុខភាពមាត់ធ្មេញជួនកាលបណ្ដាលមកពីបញ្ហាអញ្ចាញជួនបណ្ដាលមកពីបញ្ហាធ្មេញធ្មេញមានកំណកធ្មេញសណ្ដកធ្មេញមានដង្កូវស៊ីគ្មានការព្យាបាលបាក់តេរីនិងកាកសំណល់ចំណីអាហារនៅចន្លោះជើងធ្មេញគឺជាអ្នកបង្កបញ្ហាក្លិនមាត់មិនល្អនេះលាអណ្ដាតចេញមកក្រៅយកច្រាស់មកដុសថ្នមថ្នមអ្នកនឹងឃើញមានសំណល់កប់លាក់ក្នុងសរសៃល្អិតល្អិតរបស់អណ្ដាតក្រោមសរសៃល្អិតល្អិតជាពិសេសនៅគល់អណ្ដាតគឺជាកន្លែងស្តុកសំណល់និងបណ្ដុំនៃការបង្កបង្កើតក្លិនអាក្រក់ក្នុងមាត់ដោយសារតែបាក់តេរីនាំគ្នាផ្ដុំច្រើនផលិតជាល្បាយស្ពាន់ធ័រដែលរសាត់ហើរពេញមាត់ក៏ប៉ុន្តែគេមិនដឹងថាហេតុអ្វីបានជាអ្នកខ្លះផលិតល្បាយមានក្លិនច្រើនអ្នកខ្លះទៀត
តិចនោះទេបាក់តេរីនេះក៏ជាប្រភពផ្ដល់ក្លិនមាត់អាក្រក់នៅពេលព្រលឹមទើបងើបពីគេងដែរព្រោះពេលយប់មនុស្សយើងមិនសូវបញ្ចេញទឹកមាត់បាក់តេរីបង្កគ្នាច្រើនឡើងច្រើនឡើងបញ្ចេញជាក្លិនក៏ប៉ុន្តែវាអាចរលត់ទៅវិញបានដោយគ្រាន់តែលុបលាងមុខខ្ពស់មាត់ពិសារទឹកឬក៏ទទួលទានអាហារពេលព្រឹកជាការស្រេចជាញឹកញាប់ម្ចាស់ខ្លួនតែផ្ទាល់តែងតែអះអាងថាបានធ្វើការដុសសម្អាតធ្មេញយ៉ាងត្រឹមត្រូវរាល់ពេលបរិភោគអាហារហើយគ្មានទាំងដង្កូវស៊ីធ្មេញទៀតក៏ប៉ុន្តែក្លិនមាត់នៅតែមានដដែលត្រង់ចំណុចនេះលោកវិជ្ជាបណ្ឌិត Fabien Cohen គ្រូពេទ្យឯកទេសមាត់ធ្មេញនិងជាប្រធានផ្នែកសុខភាពសាធារណៈមាត់ធ្មេញនៅឯទីក្រុង Val-de-Marne ជាទីក្រុងប៉ារីសបានពន្យល់ថាCette idée est souvent que les gens confondent. Ils confondent brossage et qualité du brossage. Somme comme tu l'as dit, revient sa cam à pied, rue Kavika, l'autre-mêne, d'un cas l'autre-mêne pour qu'on ait qu'on a pied. Qui n'y a pas, n'est-ce que nous, nous sommes tous les gens qui ont été quand l'autre-mêne est rôde, nous sommes tous les gens ក៏ប៉ុន្តែគាត់ភ្លេចថាគាត់មានកំណត់ច្រើននៅលើធ្មេញកំណត់ដែលមកតោងជាប់លើធ្មេញបន្តិចម្ដងបន្តិចម្ដងជារៀងរាល់ថ្ងៃតាមបែបធម្មជាតិជាលក្ខណៈធម្មតាចំពោះអ្នកដែលគ្មានជំងឺក្នុងមាត់គ្មានដង្កូវស៊ីធ្មេញគ្មានបញ្ហាអញ្ចាញគ្មានលំបើក៏ដោយក៏កំណត់លើធ្មេញនេះប្រព្រឹត្តទៅជាប់ជាប្រចាំកំណត់នេះសំឡើងដោយទឹកមាត់សំណល់អាហារកោសិកាងាប់ងាប់និងអ្វីផ្សេងៗទៀតព្រមទាំងមីក្រូបដែលនៅក្នុងមាត់ពួកនោះគឺជាមីក្រូបល្អទេតែដល់លាយចូលគ្នាច្រើនទៅក៏ខ្លាចទៅជាទម្រង់ម្សៅកកជាប់នៅផ្ទៃធ្មេញកំណត់ម្សៅទន់ៗនេះចាប់ពី6ម៉ោងទៅ12ម៉ោងឡើងទៅក៏បដូរជាទម្រង់រួចខ្លាចទៅជាភ្នាក់ងារបង្ករោគនិងបញ្ចេញសារធាតុផ្សេងៗដែលផ្ដល់ជាក្លិនអាក្រក់ដល់មាត់នេះមានន័យថាកំណត់ធ្មេញគឺជាចំណែកមួយបង្កឲ្យមានក្លិនមាត់ដែលភាសាបច្ចេកទេសហៅថា halitosis ដែលមកគឺ peuvent effectivement provoquer halitosis ប្រសិនបើក្លិនមាត់បណ្ដាលមកពីបញ្ហានៅក្នុងមាត់ធ្មេញបង្កឡើងដោយបាក់តេរីដោយសំណល់ក្នុងមាត់នោះការរក្សាអនាម័យមាត់ធ្មេញគឺជាការចាំបាច់តាមរយៈការដោះសម្អាតរាល់ក្រោយពេលបាយកុំទទួលទានពេលគ្មានពេលគ្មានម៉ោងឥតដាច់ប្រើខ្សែអនាម័យដើម្បីទាញកាក់សំណល់ចំណីអាហារកប់នៅចន្លោះធ្មេញរាប់ពេលល្ងាចយ៉ាងហោចណាស់ក៏ម្ដងក្នុងមួយថ្ងៃនិងសូមកុំភ្លេចដោះសម្អាតអណ្ដាតផងលើពីនេះទៅទៀតក្នុងករណីមានក្លិនមាត់ត្រូវតែគិតគូរភ្លាមទៅជួបនឹងគ្រូពេទ្យឯកទេសមាត់ធ្មេញនេះគឺជាការពន្យល់បញ្ជាក់បន្ថែមរបស់លោកវិជ្ជាបណ្ឌិត Cohen Moi je crois qu'il faut d'abord un qu'elle aille voir son chirurgien. មុននឹងនិយាយថាខ្ញុំគ្មានដង្កូវស៊ីធ្មេញឬក៏គ្មានបញ្ហាសុខភាពមាត់ធ្មេញអ្វីផ្សេងទៀតត្រូវតែជួបពិគ្រោះជាមួយនឹងគ្រូពេទ្យឯកទេសសិនដើម្បីរកមើលឃើញនឹងបញ្ជាក់ពិតថាគ្មានធ្មេញខូចពីព្រោះសូមចងចាំថាធ្មេញខូចមានដង្កូវស៊ីអាចមើលឃើញបានតែតាមរយៈការថតឆ្លងមើលថាតើមានបញ្ហាអញ្ចាញឬក៏ឆ្អឹងអញ្ចាញនៅក្នុងមាត់ទាំងមូលឬក៏បញ្ហាភ្នាសនៅតាមផ្ទាល់ឬក៏អណ្ដាតឡើងប្រសិនគ្មានបញ្ហាដូចដែលបានរៀបរាប់ខាងលើនេះទេហើយបច្ចេកទេសនៃការដោះសម្អាតធ្មេញក៏បានប្រណិប័តយ៉ាងត្រឹមត្រូវដែរនោះពេលនោះហើយទើបយើងត្រូវចោទសួរថាក្លិនមាត់ទំនងជានឹងបណ្ដាលមកពីការរលាកបំពង់កច្រមុះឬក៏មកពីក្រោមចេញមកពីក្រពះពោះវៀនឬក៏មកពីពោះ Alors là on peut commencer à se poser la question si ça peut pas venir effectivement du ventre មិនសូវហ៊ាននិយាយមែនក៏ប៉ុន្តែបណ្ដាជនភាគច្រើនណាស់បានលួចគិតនៅស្វែងរកវិធីដោះស្រាយបំបត្តិក្លិនមាត់ខ្លះថែមទាំងជឿវៀងមិនបរិភោគចំណីអាហារបន្លែសាច់ត្រីដែលមានក្លិនខ្លាំងពីព្រោះខ្លាចបន្សល់ទុកក្លិននោះនៅក្នុងមាត់
និងខ្លះទៀតបានទាំងអនុវត្តតាមជំនឿចាស់បុរាណខ្លះស្វែងរកផលិតផលដាក់លក់នៅទីផ្សារដូចជាទឹកខ្ពុលមាត់ទឹកប្រឆាំងនឹងបាក់តេរីលាក់នឹងឡាក់ទឹកខ្ពុលមាត់មានប្រសិទ្ធភាពតែមួយផ្លែតនិងដែលក្រុមអ្នកឯកទេសបានណែនាំមិនឲ្យប្រើប្រាស់ញឹកញយពេកទេពីព្រោះអាចផ្ដល់ផលរំខានបន្ទាប់បន្សំអ្នកខ្លះទៀតបានចំណាយថវិកាយ៉ាងច្រើនទិញស្ករគ្រាប់ជាពិសេសស្ករកៅស៊ូយកមកលាមពីព្រោះបានដឹងថាបើមាត់ស្ងួតនោះនឹងបង្កើនគ្រោះមានក្លិនមាត់ទើបងាកទៅទំពីអៀងស្ករកៅស៊ូដែលអាចជួយបញ្ចេញទឹកមាត់ផ្សាំបំពង់កបានក៏ប៉ុន្តែនេះមិនមែនជាដំណោះស្រាយល្អទេលោកវិជ្ជបណ្ឌិតកូអែនមានប្រសាសន៍ថាវាមិនសាស្ត្រគំគេកានគីឆ្លាប់ប៉ាគីមេឌូសឌូប៉ារ្ហ្វាការប្រើប្រាស់ស្ករកៅស៊ូបំបត្តិក្លិនមាត់គឺប្រៀបដូចជាប្រើទឹកអប់ដោយមិនមុជទឹកសម្អាតខ្លួនយ៉ាងដូច្នោះមានស្ករកៅស៊ូពិតណាស់ដែលជាគ្មានដាក់ស្ករនិងមានដាក់សារធាតុ Fluor ឬក៏ Xylitol ក៏ប៉ុន្តែមិនត្រូវប្រើស្ករប្រភេទនេះច្រើនពេកទេឬក៏ពេញមួយថ្ងៃតែម្ដងព្រោះវានឹងអាចបង្កទៅជាគ្រោះថ្នាក់ផ្សេងទៀតឬជាប់ toute la journée pose d'autres problèmes យើងអាចវាស់មានក្លិនមាត់របស់ខ្លួនឯងដោយគ្រាន់តែយកអណ្ដាតមកលិទ្ធលើក្នុងដៃហើយលើកយកមកហិតនោះនឹងដឹងជាប្រកបក៏ប៉ុន្តែក៏មានដែរម៉ាស៊ីនសម្រាប់វាស់ក្លិនមាត់តែម៉ាស៊ីននេះប្រើសម្រាប់តែនៅក្នុងមន្ទីរពេទ្យលើករណីធ្ងន់ធ្ងរតែប៉ុណ្ណោះ